យើងដប់ខ្លួនឲ្យគេពីស្លឹកថ្ងៃហ្នឹងពីស្លឹកស្លឹកឲ្យខ្លួនហើយខ្លួនពីស្លឹក20ខ្លួនផ្អែមណាបងប្អូនអាចមកមើលបានបេះផ្ទាល់ផ្ទាល់បេះភ្លាមភ្លាមដាក់ផ្ញើទៅភ្លាមភ្លាមញ៉ាំភ្លាមភ្លាមអត់យូរទេហើយមើលក្រោយទៅដឹងហើយ